បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនគ្នាសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃនេះដែរខ្ញុំបានមានឡាន Starex ដែលមានតម្លៃទូទៅថ្លៃសមរម្យបាទសេរីឆ្នាំ97មួយគ្រឿងទៀតពណ៌ទឹកប្រាក់ដែលទៅតែមកដល់ឃ្លាំងនៅថ្ងៃនេះបាទសម្រាប់ជូនដល់ពុកម៉ែបងប្អូនមីងខ្ញុំព្រមស្រីដែលនៅទីចិត្តទីឆ្ងាយដែលគាត់កំពុងតែស្វែងរកប្រភេទឡាន Starex ទូទៅថ្លៃបងប្អូនណាយមកមើលឆ្នាំ97ពណ៌ទឹកប្រាក់បាទលេខអូតូមួយគ្រឿងនេះបានបាទចឹងឡាននៅសំណុំសាច់ដៃស្អាតសាក់ស៊ីឲ្យមកអែមតែម្ដងម៉ាស៊ីនបាទនៅល្អបាទបងប្អូនអាចយកទៅប្រើប្រាស់ដឹកតំណែងឬក៏ដឹកភ្ញៀវដឹកអីវ៉ាន់នេះបានតាមចិត្តបងប្អូនណាបាទចឹងឡាននេះគឺម្ចាស់ដើមគាត់ដឹកតែគ្រឿងកោបគ្រឿងអីលក់ដូរតាមភូមិតាមស្រុកអីទេបាទចឹងគាត់លក់ផ្លាស់ដូរសេរីថ្មីបាទដោយសារតែឃើញឡាននៅស្អាតសាច់ដៃសាក់ស៊ីល្អម៉ាស៊ីនមកអែមក៏កាត់បន្តមកដើម្បីលក់ជូនដល់បងប្អូនដែលគាត់កំពុងស្វែងរកបាទងាយស្រួលក្នុងការមើលកុំឲ្យបងប្អូនខាតពេលវេលាច្រើនបងប្អូនអាចចំណាយពេល 3-4 5នាទីមើលតាមរយៈការ live បាទ review ពីសម្រាប់តាល់មើលឲ្យពេញចិត្តដឹងពីឡានដឹងពីតម្លៃនិងត្រូវថាវិការបងប្អូនអាចចាំមកមើលផ្ទាល់លម្អិត 100% ទៀតណាបាទកុំភ្លេចជួយចុច subscribe channel អ្នកមួយផងហើយដាក់សញ្ញាកណ្ដឹងមួយទៀតដើម្បីទទួលបានវីដេអូលក់ឡានថ្មីថ្មីរៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទតោះឲ្យមានថ្មីមកខ្ញុំ live ទៅបងប្អូនបានមើលភ្លាមៗតែម្ដងបាទចាពណ៌ទឹកប្រាក់ផ្លាលេខភ្នំពេញ2អុយ4145បាទ4145នេះបាទទៅមកក្រោយគេសេរី97បាទឡាននេះស្អាតបាទកង់ងៃលេងយ៉ាន់ពណ៌ខ្មៅហើយបាទឯកសារគ្រប់ពុនផ្លូវឈៀកមកផ្លែហ្មងបាទអញ្ចឹងបងប្អូនដែលគាត់ទំចាប់ផ្ដើមរបរអាជីវកម្មមមឬដឹកភ្ញៀវផងជិះគូសាផងអីបងប្អូនអាចចាណាជ្រើសរើសស្តារិចនេះយកទៅប្រើបានប្រភេទលេខអូតូបាទឡានស្អាតណាបាទកង់ថ្មីថ្មីហើយអស់ 80% នេះបងប្អូនណាកង់ហ្នឹងបាននៅល្អយ៉ាងលេខហើយបាទស្អាតមកហើយទឹកថ្នាំសាច់ដៃនៅសំណុំសេនវាឃ្លាំងវាបាទច្រើនបាទជួសវ៉ាញ់ទីទួចបាទក្នុងឡានអីគឺនៅអីស្រពុះឲ្យស្អាតសិនបញ្ជាក់ឲ្យមកផ្លែបងប្អូនណាបាទនេះប្រភេទលេខអូតូណាបាទអញ្ចឹងបងប្អូនដែលគាត់ជិះគូសាផងឬក៏ដាក់តំណែងដាក់គ្រឿងកោបគ្រឿងបាទដាក់សាលារៀនដាក់អីក៏បានដែរបាទអញ្ចឹងតម្លៃទូថ្លៃអញ្ចឹងបងប្អូនអាចជ្រើសរើសយកទៅប្រើបានណាបាទទៅមកដល់ក្រោយគេទៀតបងប្អូនណាបាទបាទអញ្ចឹងបងប្អូនឯគាត់កំពុងស្វែងរកអាចមើលបានបាទហើយសាច់ដៃស្អាតហើយអស់ចាំមើលខ្ញុំថតបង្ហាញឲ្យបងប្អូនមើលបាទសូមឲ្យពិបាកបាទតែជើងក្រោមស្អាតណាបាទជើងក្រោមសាច់ដៃអីគេនៅល្អអត់មានពុកមានអីទេបាទជើងឡាននេះប្រើខែបាទនិយាយប្រើខែវាលើមូលបាទនេះសាក់ស៊ីបងប្អូនណាបាទសាក់ស៊ីជើងក្រោមបាទនេះបងប្អូនមើលហ្នឹងបាទអញ្ចឹងខ្ញុំថតលម្អិតតិចដើម្បីបងប្អូនយើងដែលនៅឆ្ងាយឆ្ងាយគាត់ងាយស្រួលតាមដានមើលបើពិបាកខែពេលបាទតម្លៃអីដាក់ធូរធូរទេបាទប្រជុំសិនបាទផ្លាលេខលុយទេបាទលេខ4145បាទផ្លាលេខកំងល្អទៀតបាទបាទយើងមើលប្រជុំសិនបាទសិតដៃទឹកឆ្នាំអីមកអែមបាទឡានប្រភេទដឹកបាទនេះកៃសំពុកអីនៅស្អាតបាទចឹងរស់រាល់បងប្អូនណាព្រោះតម្លៃទូថ្លៃអត់សូវមានទេបាទយើងយកមកនេះដើម្បីឲ្យវាស្រួលបងប្អូនដែរគាត់បាទកំពុងតែកំងទិញជើងមុនអត់តាន់នេះគឺគាត់អាចមើលទឹកប្រាក់នេះបានដែលទៅតែចូល stock ថ្មីចឹងឡានសាច់ដៃឯនៅល្អស្អាតសំពុះសិនមកវានៅទាំងអស់នេះបងប្អូនមើលណាបាទទីតាំងឡានយើងនៅទីក្រុងភ្នំពេញចឹងលេខទូរស័ព្ទ 3000 ខ្ញុំដាក់នៅក្រោមចំណងជើងជាមួយនឹងតម្លៃបាទជាមួយជើងក្រោមមកមុនណាបាទនេះជើងក្រោមនេះគេបាទសាក់ស៊ីមានពុកម៉ែជើងក្រោមស្អាតមកនេះបងប្អូនមើលគេបាទចឹងដោយសារឃើញឡាននៅសាច់ដែកបាទសាក់ស៊ីល្អបាទនៅស្អាតបាទយើងបាត់យើងកាត់មកបន្តដើម្បីលក់ជូនបងប្អូនយើងហ្នឹងបាទអត់បានងាយស្រួលមើលបាទបងប្អូននៅខេត្តឆ្ងាយឆ្ងាយក្តីក៏អាចមើលបាន 80% នៃឡានដែរណាបាទឡានជិះឡាននេះគឺយើងយកទៅដាក់យកទៅប្រើបន្តបាទនេះក្រោយបាទក្រោយឡានបាទពណ៌សនេះ05 05 04បាទអ្នករកពណ៌សអាចមើលពណ៌សតែសខតខ្លះហើយបាទមានវីដេអូខ្ញុំខតតែប្រឡៃទូថ្លៃបាទងាយស្រួលបងប្អូនយើងដែលគាត់មានលុយតិចតួចថាបកាដងដងគាត់អាចមកមើលចរចាយកទៅប្រើប្រាស់រស់ស៊ីបានអញ្ចឹងបងប្អូនមើលហើយមានចំណាប់អារម្មណ៍បាទ
ម្លៃធូរធូរថ្លៃបាទងោមកប្រើមកដឹកចឹងណាបាទដឹកជើងក្រោមសិនដៃក្រោយស្អាតស្អាតល្អណាស់យើងដឹកទំនិញធំតូចឯងមកអែមកបាទជើងក្រោមស្អាតស្អាតស្អាតបាទហ្នឹងហើយអញ្ចឹងទីតាំងឡាននៅទីក្រុងភ្នំពេញបាទលេខទូរស័ព្ទនិងតម្លៃខ្ញុំដាក់ក្រោមឆានែលជើងវីដេអូនេះហើយបាទសិនឡងបងប្អូនដែលគាត់កំពុងតែស្វែងរកប្រភេទឡានដឹកជាពិសេសចង់បានអា Starex បាទសេរីឆ្នាំ97បាទពណ៌ទឹកប្រាក់បាទដែលទៅចាក់មកក្រោយគេបងប្អូនឡាននេះបាទមកក្រោយគេទេអញ្ចឹងបើឡានល្អធូរថ្លៃបងប្អូនអាចមើលមកបាទចឹងយើងអាចនិយាយគ្នាទៅទៀតបាទហើយតានាជូនឡានមូលអត់មានប៉ះបុកកាត់តបាទតានាឯកសារគ្រប់ជូនពុកម៉ែបងប្អូនអរគ្នាបាទក្នុងការរបស់បងប្អូនចេញបន្តិចបាទឥឡូវនេះខ្ញុំថតពីកមុកប្លុកសិនដើម្បីបង្ហាញជូនបងប្អូនមើលនោះបាទបាទកមុកក្រោយគឺអត់មានប៉ះមានបុកអីទេវានៅបាទនៅសំណុំនៅសំណុំបាទអញ្ចឹងឡាននៅមូលបាទនៅមូលបាទសិនបបលេងអីគឺមកអែមកមកណាសិនបបលេងអីគឺមើលហើយអស់ហើយអញ្ចឹងបងប្អូនដែលគាត់តម្រូវការយកដឹកគៀវក្តីឬក៏ដឹកជីកគ្រួសារផងដឹកវ៉ាន់តូចធំមធ្យមក្តីបាទតម្លៃហ្នឹងគឺមកបងប្អូនយកទៅប្រើទៅដឹកបានដូចគ្នាបងប្អូនណាបាទហ្នឹងហើយអញ្ចឹងខាងកុំភ្លេចបាទជួយ like ជួយ share បានច្រើនផងដើម្បីទទួលបានវីដេអូថ្មីថ្មីហ្នឹងហើយហើយបើសិនបងប្អូនគាត់ចាប់អារម្មណ៍បងប្អូនរស់រាន់ឡើងបាទខវឺតវឺតមកមើលឲ្យតាន់ដែរបាទឡានបាទតម្លៃហ្នឹងគឺខ្ញុំយកមកកុំឲ្យវាខ្វះបងប្អូនហើយគាត់ចង់បានតម្លៃទុំទុំគឺគាត់មើលណាមកណាបាទហើយពណ៌សនេះគឺបាទពណ៌សនេះស្អាតពណ៌សនេះឆ្នាំ05បងប្អូនណា05នេះបាទ05នេះពណ៌សបងប្អូនឯងគាត់ចង់បានពណ៌សមកមើល05លេងមកបាទតម្លៃវាបាទវីដេអូមុនខ្ញុំថតឲ្យខ្លះដែរអញ្ចឹងវីដេអូនេះខ្ញុំមកបានថតទៀតឯងខ្ញុំផ្ដោតទៅលើ Starex ឆ្នាំ97ពណ៌ទឹកប្រាក់41 45នេះទេណាបាទបាទអញ្ចឹងអូខេអរគុណចាស់បងប្អូនអរគុណមកចាប់បរំមួយ Starex 97ពណ៌ទឹកប្រាក់បាទលេខផ្លាលេខខ្ញុំពេញពីអុយ41 45បងប្អូនមើលអាហ្នឹងមកណាតម្លៃខ្ញុំដាក់ទៀបទៀបទេអត់កាត់ពោះទេដាក់លក់យកលឿនលឿនបាទឲ្យបងប្អូនយើងអាចយកទៅប្រើរស់ស៊ីដឹកអីដឹកតំណែងជិះគ្រួសារផងបានងាយស្រួលបាទឯកសារគ្រប់ធានាជូនតែម្ដងមកឡានមូលអត់បុកប៉ះកាត់តបាទអរគុណចាស់ជួបគ្នាមួយខ្ញុំនៅវីដេអូថ្មីក្រោយទៀតបងប្អូនអរគុណបាយបាយ